ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី23ក្នុងខែមិថុនាឆ្នាំ1975អង្គការចាប់ផ្ដើមបង្កើតក្រុមដាច់ខាតរួចភូតកុហកថានឹងបង្ហាត់បង្រៀនឲ្យខ្លាយទៅជាយោធាដ៏ចំណានដើម្បីការពារប្រទេសរំពេចនោះមានយុវជនក្មេងៗភាគច្រើនគឺសិស្សវិទ្យាល័យនាំគ្នាស្ម័គ្រចិត្តចូលបម្រើយ៉ាងស្មោះត្រង់មានចំនួន 5,000 នាក់ពីព្រោះយុវជនទាំងអស់នេះលោបលួចស្រឡាញ់បកខ្មែរក្រហមរបស់លោកខៀវសំផនជាយូរហើយពេលនេះយល់ច្រឡំស្មានតែជ័យជំនះនេះជាជ័យជំនះរបស់លោកខៀវសំផនទាំងស្រុងពេលនោះអង្គការញញឹមបិទមាត់មិនចិត្តក៏ចាត់តាំងមូលដ្ឋានមួយធំស្ថិតនៅខណ្ឌត្បូងជាប់ជើងភ្នំថបដីរៀបចំកន្លែងយ៉ាងស្អាតឧបត្ថម្ភអាហារដល់បរិបូរលុះដល់ខែកុម្ភៈឆ្នាំ1976រាល់ល្ងាចអង្គការចាត់តំណាងសម្ងាត់ចូលទៅសម្រាំងជ្រើសរើសពី15ទៅ20ឬ30នាក់នាំយកចេញពីមូលដ្ឋាននោះដោយផលថាយកទៅរៀនសូត្រក្នុងខែតុលាឆ្នាំ1976មានយុវជនម្នាក់ដែលអង្គការនាំយកទៅជាចុងក្រោយមានវាសនាកិច្ចរួចក៏បានវិលមកជួបមិត្តភ័ក្តិហើយលួចខ្សឹបថាមិត្តយើងជាច្រើនពាន់នាក់ដែលអង្គការនាំយកទៅនោះត្រូវអង្គការសម្លាប់ចោលអស់ហើយពេលនោះយុវជនចំនួន300នាក់ដែលនៅមិនទាន់ដល់វេនស្លាប់ក៏លបលួចខ្សឹបខ្សៀវបបួលគ្នាបំបីហ្វូងផ្សងព្រេងរត់គេចទៅកាន់ភូមិឆ្ងាយឆ្ងាយរួចប្រែឈ្មោះផ្សេងរៀងរៀងខ្លួនក្នុងខែមិថុនាឆ្នាំ1975មានទាហានកងពិសេសក្មេងៗ200នាក់និងត្រៀមនឹងបើកយន្តហោះ88នាក់ដែលរដ្ឋាភិបាលសាធារណរដ្ឋខ្មែរបញ្ជូនទៅធ្វើការសិក្សានៅប្រទេសហ្វីលីពីនក៏ច្រឡំដោយយុវជនក្រុមដាច់ខាតដែរស្រាប់តែស្ម័គ្រចិត្តវិលត្រឡប់ចូលកាន់មាតុភូមិដើម្បីបម្រើលោកខៀវសំផននិងសម្ដេចឪពេលនោះមានក្បួនកាមុងជាច្រើនគ្រឿងរៀបក្បួនចាំជាស្រេចនៅទីប្រជុំជនអូជ្រៅលុះមកជួបឈុំដំរៀបជួរឡាងឡានជាស្រេចបាច់ក្បួនឡានក៏បើកបោចូលទៅកាន់ប្រទេសខ្មែរក្បួនឡាននេះមកឈប់ចតនៅខណ្ឌត្បូងភូមិនិមិត្តតំណាងរបស់អង្គការបញ្ជាបង្ខំយុវជនទាំង288នាក់ចុះពីឡានបញ្ជាឲ្យដោះខោអាវរួចក៏បាញ់សម្លាប់ចោលនៅទីនោះព្រមទាំងនិយាយថាមនុស្សធននេះកុំទុកនាំធ្ងន់ផែនដីទេចុងឆ្នាំ1975មាននិស្សិតខ្លះមានបញ្ញវន្តខ្មែរមកធ្វើកម្មសិក្សានៅប្រទេសបារាំងមានជាច្រើនរយនាក់មានបញ្ញវន្តខ្លះត្រូវជាប់ចោតថាជាខ្មែរក្រហមមិនហ៊ានវិលត្រឡប់ទៅកាន់ស្រុកខ្មែរជាយូរឆ្នាំមកហើយមាននិស្សិតខ្លះចប់កម្មសិក្សាត្រូវទៅចូលនិវត្តន៍ទៅកាន់មាតុភូមិវិញពេលនោះគ្រប់រូបយល់ច្រឡំស្មានតែជ័យជំនះដ៏មហាអស្ចារ្យនេះបានមកដោយសារស្នាព្រះហស្តដ៏ឆ្នើមរបស់សម្ដេចឪដែលមានលោកខៀវសំផនជាមេខ្មែរក្រហមគ្រប់គ្រងប្រសាណាស់ប្រសាណាស់ដូច្នេះគ្រប់រូបមានសេចក្តីសង្ឃឹមយ៉ាងមាំថាប្រទេសខ្មែរបានសន្តិភាពឡើងវិញហើយពីព្រោះសម្ដេចសីហនុជាស្ដេចនិងខ្មែរក្រហមត្រូវគ្នាយ៉ាងនេះនិស្សិតនិងបញ្ញវន្តទាំងឡាយនោះចេញដំណើរពីប្រទេសបារាំង3លើកតាមយន្តហោះចូលកាន់ទីក្រុងប៉េកាំងរួចបន្តដំណើរចូលមកកាន់ប្រទេសកម្ពុជាមានវិជ្ជបណ្ឌិតម្នាក់នៅរស់សប្ដងសំណាក់នៅប្រទេសបារាំងលោកធ្វើអត្ថាធិប្បាយថាលោកនិវត្តចូលកាន់ប្រទេសខ្មែរជាលើកទី3ពេលចុះពីយន្តហោះភ្លាមខ្មែរក្រហមក្មេងៗបញ្ជូនទៅធ្វើការទាំងបង្ខំទាំងយប់ទាំងថ្ងៃភ្លាមគឺលើកទំនប់លើកភ្លឺស្រែមានស្រីម្នាក់នាមត្រកូលទីមជាវិជ្ជបណ្ឌិតសប្ដងភៀសខ្លួនទៅកាន់សហរដ្ឋអាមេរិកនៅថ្ងៃទី2ខែ10ឆ្នាំ1981នាងបានថ្លែងប្រាប់យាយទៀងនៅក្នុងជំរំសួនភ្លូនៃប្រទេសថៃថាខ្លួននាងនិងប្តីបានធ្វើកម្មសិក្សាផ្នែកវិទ្យាសាស្ត្រ
នៅប្រទេសបារាំងចុងឆ្នាំ1975ស្ម័គ្រចិត្តនិវត្តន៍ចូលកម្មប្រទេសខ្មែរវិញតាមយន្តហោះលើកទី2ចុះពីយន្តហោះភ្លាមនាងខ្ញុំតក់ស្លុតសឹងសន្លប់ពីព្រោះឃើញអាកាសយានដ្ឋានស្ងាត់ជ្រៀតគ្មានឃើញម៉ែឪមកចាំទទួលនាងខ្ញុំស្រែកយំដូចកូនក្មេងពេលនោះខ្មែរក្រហមចូលមកដកហូតយកអីវ៉ាន់អស់រលីងរួចគេបំបាយប្តីរបស់ខ្ញុំនាំយកទៅបាត់រហូតនាងមានកូនស្រីម្នាក់អាយុ13ខែចំណាយម៉ែឪបងប្អូនគ្មានទទួលដំណឹងអ្វីតតែសោះគួរឲ្យស្ដាយណាស់បញ្ញវន្តនិងនិស្សិតខ្មែរដ៏ស្លូតត្រង់ជាច្រើនរយអ្នកនោះមុខជាអង្គការសម្រាប់ចោលសង្តែទាំងអស់អង្គការដឹងថារាជខ្មែរអ្នកចេះដឹងគឺអ្នកទីក្រុងភ្នំពេញដូច្នេះអង្គការប្រើគ្រប់មធ្យោបាយញ៉ាំងឲ្យស្លាប់បន្តដោយមិនចាំបាច់ប្រើអាវុធទេមើលចុះក្នុងខែកញ្ញាឆ្នាំ1975អង្គការប្រកាសថាប្រជាជនខ្មែរអ្នកនៅទីក្រុងភ្នំពេញដែលភៀសខ្លួនទៅនៅខេត្តតាកែវខេត្តកំពង់ស្ពឺត្រូវនាំគ្រួសារទៅជួបជុំគ្នានៅព្រៃនគរដើម្បីវិលត្រឡប់ទៅកាន់រដ្ឋធានីភ្នំពេញវិញព្រមទាំងប្រាប់ថាមិនបាច់យកអ្វីតាមខ្លួនទេព្រោះអង្គការបានរៀបចំផ្ទះឲ្យមានភាពដូចគ្នារួចជាស្រេចហើយរាជខ្មែរដែលបានមកដល់ព្រៃនគរជាលើកទី1មានចំនួន 4,000 នាក់បាទដៃទទេទាំងអស់ដែលត្រេកអរជាយ៉ាងខ្លាំងព្រោះបានវិលត្រឡប់ចូលរដ្ឋធានីភ្នំពេញវិញប្រសាណាមិនបាច់យកអ្វីក៏បានដែរគ្រប់គ្នាក៏នាំគ្រួសារដើមរៀបជួឡើងឡានកាម៉ុងដែលរៀបជាក្បួនមានចំនួន40គ្រឿងរងចាំជាស្រេចនៅទីនោះក្នុងឡាននីមួយៗមានមនុស្សជិត100នាក់នរណាមានយកអីវ៉ាន់បន្តិចបន្តួចតាមខ្លួនត្រូវខ្មែរក្រហមដកហូតទាំងអស់វាទុកឲ្យមានតែឆ្នាំងមួយនិងអង្ករ1គីឡូម្នាក់តែប៉ុណ្ណោះឡានរោម៉ាស៊ីនរៀបចេញដំណើរស្រាប់តែឃើញប្រជាជនទើបមកដល់លើកទី2ជាង10,000នាក់ទៀតប៉ុន្តែក្បួនឡាននេះត្រូវបោចាក់ចេញពីព្រៃនគរទៅឡានទាំងនោះរលាក់បណ្ដាលឲ្យទាំងទីក្បាលគ្នាដោយសត្វជ្រូកក្នុងទ្រុងក្បួនឡានបោតាមផ្លូវជាតិលេខ2រួចបន្តដំណើរតាមផ្លូវជាតិលេខ3ចូលកាន់រដ្ឋធានីភ្នំពេញអ្នកខ្លះមានទឹកមុខញញឹមសង្ឃឹមថាបន្តិចទៀតដល់ផ្ទះរបស់ខ្លួនហើយមានអ្នកខ្លះមុខជូព្រោះសង្កេតឃើញអាកប្បកិរិយាខ្មែរក្រហមដែលគ្មានសីលធម៌ដល់បន្តិចបន្តួចសោះលុះក្បួនឡានមកដល់ទីក្រុងភ្នំពេញស្រាប់តែបោះចូលកាន់ទួលកករហូតដល់ការផ្លូវជាតិលេខ5ពេលនោះប្រជាជនញ័រតក់ស្លុតសឹងដាច់ដង្ហើមស្លាប់យប់ងងឹតក៏មកដល់កុមារតូចៗឃ្លានបាយយំពេញឡានម៉ោងប្រហែល8យប់ក្បួនឡាននោះចូលចតឈប់នៅលង្វែកដើម្បីឲ្យប្រជាជនដាំបាយញ៉ាំបាយមិនទាន់រួចស្រួលបួលផងខ្មែរក្រហមបញ្ជាឲ្យឡើងឡានបន្តដំណើរទៅមុខទៀតម៉ោងប្រហែល2ភ្លឺក្បួនឡានចូលចតឈប់នៅមុខស្ថានីយ៍រថភ្លើងខេត្តពោធិ៍សាត់តំណាងអង្គការប្រកាសតាមអឃោសនៈស័ព្ទដេញប្រជាជនឲ្យចុះពីឡានរួចត្រូវនាំគ្រួសារទៅដេកតាមបណ្ដោយផ្លូវរថភ្លើងដែលមានប្រជាជនច្រើនម៉ឺននាក់គៀមមកពីគ្រប់ទិសទីដេកពីពេញនៅទីនោះដែរព្រលឹមស្អែកថ្ងៃមិនទាន់រះផងតំណាងអង្គការដើរឆែកឆេរដកហូតយកទ្រព្យសម្បត្តិរបស់ប្រជាជនមួយលើកទៀតស្រាប់តែឃើញរថភ្លើងជាច្រើនខ្សែបន្តជាច្រើនសិបទូមកដល់ល្មមតំណាងអង្គការដើរដេញប្រជាជនឲ្យឡើងរថភ្លើងដោយហ្វូងគោមួយទូមានមនុស្សជាង100នាក់ជិះជាន់លើគ្នាម៉ោងប្រហែល5រសៀលថ្ងៃដដែលរថភ្លើងឈប់នៅស្ថានីយ៍ស្រុកស៊ីសុផុនមានតំណាងអង្គការឈររងចាំនៅទីនោះស្រេចវាក៏ប្រកាសតាមអឃោសនៈស័ព្ទបញ្ជាឲ្យប្រជាជនចុះពីលើរថភ្លើងរួចវាប្រកាសរកអ្នកបច្ចេកទេសវិជ្ជបណ្ឌិតសាស្ត្រាចារ្យគ្រូបង្រៀននិងនិស្សិតពេលនោះគ្មាននរណាហ៊ានចេញមុខទេតំណាងអង្គការក៏ដើរមើលមុខរួចសម្រាប់ជ្រើសរើសបានចំនួន397នាក់រួចផ្អែមត្រជាក់ថា
អង្គការឈប់សម្លាប់ហើយកុំខ្លាចអីវាក៏បញ្ជាឲ្យប្រជាជនដែលមានអាយុចាស់ចាស់ឡើងជិះរ៉ឺម៉កត្រាក់ទ័រក្មេងៗខ្លះដើរខ្លះជិះរទេះគោដើម្បីបន្តដំណើរទៅកាន់ភ្នំស្រុកចំណែកប្រជាជនទាំង397នាក់នោះត្រូវពួកវាបញ្ជូនទៅកាន់ស្រុកព្រះនេត្រព្រះទទួលបញ្ជាពីអង្គការ3ថ្ងៃបន្តបញ្ជូនមកភូមិជប់រួចបើកសិទ្ធឲ្យឡើងថ្លែងការដោយសេរីមានអ្នកខ្លះនិយាយតិចតៀនរឿងអង្គការបិទសាលារៀននិងជំនះប្រជាជនមិនទំនងពេលនោះតំណាងអង្គការគ្មានតបមួយម៉ាត់ទេលុះព្រលឹមស្អែកឡើងថ្ងៃមិនតាន់រះផងស្រាប់តែឃើញប្រជាជនដែលហ៊ានរិះគន់ដល់អង្គការចំនួន35នាក់ត្រូវជាប់ចំណងដៃនៅខាងក្រោយរួចត្រូវគេបណ្ដាលចេញទៅបាត់ព្រលឹមថ្ងៃទី6ខែមេសាឆ្នាំ1976តំណាងអង្គការហៅឈ្មោះចំនួន200នាក់បញ្ជាឲ្យឡាងឡាននាំចេញទៅបាត់ថ្ងៃបន្ទាប់មកហៅឈ្មោះឡាងឡាននាំចេញទៅមួយលើកទៀតឥឡូវនៅសល់45នាក់អង្គការបញ្ជាឲ្យធ្វើជីវប្រវត្តិរួចដឹកនាំយកទៅដាក់គុកនៅបាត់ដំបងឃុំក្នុងគុកនេះអស់រយៈពេល2ខែរួចហើយតំណាងអង្គការដឹកនាំចេញជាបន្តបន្ទាប់លុះត្រាតែនៅសល់15នាក់វាបញ្ជាឲ្យធ្វើជីវប្រវត្តិមួយលើកទៀតរួចដឹកយកទៅឃុំនៅវត្តពោវៀលថ្ងៃក្រោយមកតំណាងអង្គការមកឈរមើលបញ្ជាឲ្យធ្វើជីវប្រវត្តិជាលើកចុងក្រោយបង្អស់ថ្ងៃទី6ខែមេសាឆ្នាំ1976វាមកចង8នាក់ដឹកដោយគោបណ្ដាបាត់ទៅទៀតពេលនោះនៅសល់7នាក់ស្រាប់តែវាឲ្យសម្លៀកបំពាក់ខ្មៅមួយបន្លាស់ម្នាក់រួចបញ្ជូនទៅឃុំគោកឃុំឲ្យជួយធ្វើស្រែរួមយុវជនសារួនថ្លែងថាទាំង7នាក់នោះគ្មាននរណាម្នាក់ចេះអក្សរទេពេលអង្គការបញ្ជាឲ្យធ្វើជីវប្រវត្តិម្ដងភ័យសឹងបាត់ស្មារតីសូមអង្វរកពឹងឲ្យគេជួយសរសេរចំណែកប្រជាជនជាង10,000នាក់ដែលជិះត្រាក់ទ័រជិះរទេះគោនិងដើរថ្មើរជើងនោះទៅដល់មាត់ព្រៃនៃឃុំពងរប្រហែលជាម៉ោង6ល្ងាចទៅហើយគ្រោះអាក្រក់មកដល់គឺភ្លៀងធ្លាក់ដោយគេចាក់ទឹកពីលើមេឃគ្រប់រូបក្រងាញាក់ដោយគ្រុនវេទនាសង្រោគពាក្យខ្មែរសរសេរគ្មានក្នុងរយៈពេលធ្វើដំណើរនឹងត្រូវនៅកណ្ដាលភ្លៀងព្រមទាំងបាត់បាយយ៉ាងនេះមានស្លាប់ប្រហែល 12% យប់នោះប្រជាជនត្រូវអង្គុយទល់ភ្លឺព្រោះដីសើមមិនអាចទទួលទានដំណេកកើតចាស់អត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លាទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន